ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រខេអេចអភិសរយុទ្ធិតហើយបាទសូមលើកនៅអត្តបទដកស្រង់ខ្លីមួយមានចំណងជើងថារន្ធត់ចិត្តណាស់តារាចម្រៀងប្រុសនាងប្រាក់សកុនបានទទួលមរណភាពទៅហើយដោយសារតែរឿងនេះបាទដោយសារតែអ្វីទៅដោយដែលប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាតារាចម្រៀងបាទវ័យក្មេងគឺប្រាក់សកុនដែលត្រូវជាបងប្រុសរបស់នាងកុនធាដែលជាតារាចម្រៀងបាទល្បីឈ្មោះមួយរូបផងដែរ ឥឡូវនេះបងប្រុសបានទទួលមរណភាពទៅហើយបច្ចុប្បន្នគួរឲ្យសោកស្ដាយបាទអញ្ចឹងប្រិមិត្តយើងមកតាមដានមើលថាតើមូលហេតុអ្វីទៅព័ត៌មានបឋមនេះជាដំណឹងមួយដែលធ្វើឲ្យមហាជននៅលើបណ្ដាញសង្គមមានការតក់ស្លុតជាខ្លាំងដោយសារតែតារាចម្រៀងប្រុសលោកនាងប្រាក់សុគន្ធដែលត្រូវជាបងប្រុសបង្កើតរបស់តារាចម្រៀងស្រីកញ្ញានាងកុនធាបានទទួលមរណភាពទាំងវ័យក្មេងកាលពីវេលាម៉ោង 3:00 ទៅ 2:00នៃថ្ងៃទី 25 ខែធ្នូឆ្នាំ 2026 យ៉ាងណាមិញមូលហេតុដែលធ្វើឲ្យតារាចម្រៀងប្រុសរូបនេះបានទទួលមរណភាពគឺដោយសារតែគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍ដោយសារតែមានរថយន្តមួយគ្រឿងបានបុកគាត់ពីក្រោយដែលធ្វើឲ្យគាត់រងរបួសធ្ងន់បានទទួលមរណភាពនៅពេលដែលបញ្ជូនដល់មន្ទីរពេទ្យនេះបើយោងតាមការបង្ហោះរបស់លោកប៉ែនចំរុងបានរៀបរាប់ថាស្លុតចិត្តណាស់ប្អូនប្រុសអើយប្អូនប្រុសនាងប្រាក់សុគន្ធនាងកុនធា ជាមនុស្សស្លូតមិនដែលចេះមានបញ្ហាជាមួយនឹងអ្នកណាទេចេះគោរពគេឯងរស់រីរាក់ទាក់ណាហើយគ្នាឡើងមកពីខេត្តប៉ៃលិនតាំងពីអ្នកបងប្អូនប្រឹងប្រែងខ្លាំងណាស់ទម្រាំបានតាក់ប៉ុណ្ណឹងប្រឹងប្រែងខ្លាំងណាស់ទម្រាំបានប៉ុណ្ណឹងតែបែរជាមកជួបរឿងអកុសលបែបនេះមិនដឹងថាពុកម៉ែគាត់នៅឯខេត្តរន្ធត់ចិត្តក្តុកក្តួលយ៉ាងណាទេសូមកុសលផលបុណ្យដែលខ្ញុំបានសាងសូមឧទ្ទិសដល់វិញ្ញាណក្ខន្ធប្អូនប្រុស
Neang by Khmer. Lok Neang brak sokun. Dai chi bong prah robas Neang Konthia, dara chomrieng by Khmer. Ban tatu marana phiep doy sa tae upta hai krona chara cho rok robu thun hai ko ban ban chon tae man ti pet song kru dai tae song kru at ton ko ban tatu marana phiep ni bat tam ka chon dam nang pi lok ban chom rong dai ban bong ho sa baep ni ba hai khiem ban mien tae cho ruom sauk sdai som ao yan khan phom prah tae kan sokate phop kom bai khlin khliet lai akon prey mat samrap ka tam dan nai atabak khlai mui ni.